បាទជម្រាបសួរស្ដីមិត្តភក្តិទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទហើយថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញអំពីការ clone app បាទអញ្ចឹងសម្រាប់ការ clone app នេះគឺវាមានសារៈសំខាន់ចំពោះការរកលុយជាមួយ Facebook ជាមួយ ad break ណាហើយសម្រាប់បងប្អូនដែលគាត់លក់ផលិតផល online អញ្ចឹងទៅគាត់អាចមាន Facebook ពី3អញ្ចឹងទៅតែដោយសារ Facebook មានកម្មវិធីតែមួយអញ្ចឹងយើងអាច clone បានបាទហើយអ្នកខ្លះក៏គាត់ log out log in ចុះឡើងទៅវាអាចខូច account របស់យើងបាទអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញបងប្អូនស្វែងយល់បន្ថែមអំពីការ clone Facebook app អញ្ចឹងសម្រាប់បងប្អូនដែលកំពុងរកលុយ Facebook ad break ណាគាត់មានកម្មវិធីជាច្រើនផ្សេងពីហ្នឹងដែលគាត់អាច clone បានបាទអញ្ចឹងអានេះគឺកម្មវិធីនេះគឺ free ទេបងប្អូនតែវាមានពាណិជ្ជកម្មយើងអាច download ចេញពី Play Store បាទក្នុងខ្ញុំឃើញតែក្នុង Play Store តែក្នុង App Store អត់បាន search មើលទេអញ្ចឹងយើងអាចប្រើវា free បានបងប្អូនបាទអញ្ចឹងយើងចូលទៅកាន់ app នឹងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនចូលក្នុង Play Store បងប្អូនចូលក្នុង Play Store មកអញ្ចឹងយើង search ពាក្យថា Dual App បាទ D U A L A P P S បាទនៅក្រោមហ្នឹងបាទយើង search មកអញ្ចឹងយើងឃើញនេះបងប្អូនអានេះក៏វាមានដែរវាមានច្រើនប្រភេទបាទតែប្រភេទដែលខ្ញុំប្រើនេះមួយហើយអានោះមួយទៀតបាទអញ្ចឹងសម្រាប់អានោះវាសេរីចាស់តែនេះសម្រាប់សេរីថ្មីបងប្អូនបាទអញ្ចឹងយើងមកមើលសេរីចាស់មុនខ្ញុំបាន clone ជាង100 account បាទ account ហ្នឹងគឺខ្ញុំទិញគេទេបាទអញ្ចឹងយើងអាច clone បានច្រើនជាងនឹងច្រើនបាទតែអានេះខ្ញុំសើចទៅអត់មានទេដោយសារវាចេញទម្រង់បែបថ្មីបាទអញ្ចឹងយើង download អា Dual App ខាងក្រោមនេះមកបងប្អូនមាន icon បែបនេះណាបាទតោះមកយើង download ហើយយើងចុច open មកអញ្ចឹងវាមានពាណិជ្ជកម្មបាទទោះតែវាមានពាណិជ្ជកម្មតិចបងប្អូនអញ្ចឹងខ្ញុំបាន clone app ក្នុង app នេះគឺ2 account ហ្នឹង clone Facebook ហ្នឹងបាទហើយយើងចុចសញ្ញាបុកនេះមកដើម្បី clone កម្មវិធីផ្សេងទៀតបាទបើថាយើងចង់ clone Facebook ក៏ clone ទៀតទៅបាទអញ្ចឹងយើងឃើញបាទយើងអាច clone កម្មវិធីច្រើនតែយើងអាច clone វាបានហើយយើងអាចលេងវាមួយវាបានអញ្ចឹងនេះគឺជាកម្មវិធីល្អមួយបងប្អូនបាទហើយបើសិនណាជាយើងស្រាវជ្រាវគឺខាត់ពេលវេលាបាទហើយនេះគឺខ្ញុំបានរៀនខ្លះហើយខ្ញុំស្រាវជ្រាវខ្លះអញ្ចឹងទៅបង្ហាញតែក្នុងវីដេអូគឺបងប្អូនចេះហើយមហត់ខាត់ពេលវេលាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់រកលុយតាម ad break ឬក៏រកលុយតាមលក់ផលិតផល online អញ្ចឹងគាត់ចង់មាន Facebook ច្រើនប្រភេទច្រើន Facebook account អញ្ចឹងទៅគាត់អាចប្រើកម្មវិធីនេះបានបាទអញ្ចឹងយើង clone ទៀតមកបងប្អូនយើងគ្រាន់តែ select លើ Facebook បាទតោះមកយើងចុច clone ខាងក្រោមនេះបាទចុច clone ខាងក្រោមនេះមកបាទយើងឃើញកម្មវិធីថ្មីវាមានពាណិជ្ជកម្មបាទចុចមួយ clone មួយចេញពាណិជ្ជកម្មឆ្កុយបាទអញ្ចឹងយើងបាន3នេះបាទអញ្ចឹងយើងចុចមួយទៀតមកបាទអញ្ចឹងយើង clone Facebook ទៀតបាទអញ្ចឹងវាចេញតាមលេខរៀងមកនេះបាន4ហើយតោះមកចុច clone ទៀតមកបាទចេញមួយពាណិជ្ជកម្មមួយហ្មងអូកើតទេអាថ្មីនេះវាមានពាណិជ្ជកម្មច្រើនអញ្ចឹងយើងបាន4ហើយបងប្អូនបាទអញ្ចឹងអានេះគឺការឧទាហរណ៍បងប្អូនមើលកាន់តែយល់បាទហើយកម្មវិធីនេះដូចមានអីញ៉ៃញ៉ៃទេបងប្អូនបាទខាងក្រោមនេះมันមានអីញ៉ៃញ៉ៃទេបើសិនណាជាបងប្អូនចង់មានពាណិជ្ជកម្មចុះឡើងនេះមកបាទហើយយើងបង់ថ្លៃសេវាកម្មវាខ្លះទៅយើងអត់មានពាណិជ្ជកម្មទេយើងកើតភ្លាមបានភ្លាមក្នុង app ហ្នឹងបាទអញ្ចឹងវីដេអូនេះខ្ញុំធ្វើខ្លីទេសម្រាប់បងប្អូនដែលចូលចិត្តមើលកម្មវិធីនេះយើងអាចធ្វើបានបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះប៉ុណ្ណឹងបាទអរគុណបងប្អូនដែលតាមដានទស្សនារហូតដល់ចប់បើ like បើចូលចិត្តកុំភ្លេច like ហើយ subscribe នៅ channel ខ្ញុំម្នាក់មួយផងបាទអរគុណច្រើនបាយបាយ